ទីណាប់ចៃអត់ក្នុងតាមមកខ្វេតាត់អីមើលមកថតសិនចៃឲ្យដំណប់ហើយទីតាមកាទីណាព្រោះគេជិះសំខាន់ហ្នឹងគួយនៅមកតែដែរដែរបងថងហ្នឹង